今度は中間。ម៉ោង 11:04 នាទី តាមដៃបាត់ហ្នឹង ដាច់ ហ៎ បាច់បាត់ហ្នឹងអត់បាននាទីហ៎ បាច់បាត់ហ្នឹង 2 វិ បាច់បាត់ហ្នឹងអ៊ំសុំសុំរងទៅអ៊ំសុំកុំរងទៅហ្នឹង តាមដៃហ្នឹងដាក់ទៅ11:04 នាទីកោកខ្យងលោកបាត់អត់អត់បាន1នាទីហ្នឹងហើយកំព្រិតដល់ខាងដល់ដាក់បដយមកផងមកទៅយាយអើយដល់មានទីយាយគេគេឲ្យដល់អាចទៅយាយនោះ